គំនិតល្អសាសាឡាមួយនៅកំពង់ស្ពឺដាំស្បៃបានផលលក់មុខសាលាយកថាវិការសន្សំទិញសម្ភារៈជួយសិស្សខ្វះខាតជារឿងដ៏គួរឲ្យស្ងាយសរសើរសាសានុសិស្សនៃអនុវិទ្យាល័យ1ស្ថិតនៅក្នុងខេត្តកំពង់ស្ពឺបាននាំគ្នាដាំបន្លែស្បីនិងប្រមូលផលលក់មុខសាលារៀនគ្រាន់បានកម្រៃផ្គត់ផ្គង់ការប្រើប្រាស់ផ្សេងៗជាគំរូដ៏ល្អប្រពៃជាក់ស្ដែងបើតាមការឲ្យដឹងពីផេក គ្រូកម្ពុជាបានចាយដឹងថានៅថ្ងៃទី26ខែសីហាឆ្នាំ2024កន្លងទៅនេះបានបង្ហោះរូបភាពសិស្សានុសិស្សប្រមូលផលដំណាំស្បីព្រមទាំងបញ្ជាក់ឲ្យបានដឹងថាសកម្មភាពប្រមូលផលនេះគឺធ្វើឡើងដោយសិស្សានុសិស្សដែលកំពុងសិក្សានៅអនុវិទ្យាល័យទីរួមខេត្តកំពង់ស្ពឺស្ថិតក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺផ្ទាល់តែម្ដង តាមប្រភពបានបញ្ជាក់ឲ្យដឹងថាចាផលកសិកម្មដំណាំស្បីដែលបានប្រមូលនិងបានដាក់លក់គឺដើម្បីប្រមូលថវិកាទិញចាសម្រាប់ទិញគ្រាប់ពូជនិងសន្សំទុកដើម្បីទិញសម្ភារៈជូនដល់សិស្សមានការលំបាកក្នុងជីវភាពហើយមួយផ្នែកទៀតទុកជាអនុទាន